បាទមេបសុសម្ដេចត្រង់อาดាមលោកតាវលោកលោកស្រីមេដាបៃដាអ្នកជាបាស្សទាំងអស់ជាទីគោរពហើយសូមសួស្ដីគងកូនសាសានសាសទាំងអស់ជាទីមេត្រីថ្ងៃនេះយើងបន្តកម្មវិធីមួយយើងទៀតគឺសិក្សាអំពីមេរៀនប៉ារាបូលបន្តអញ្ចឹងក៏តាមដានទាំងអស់គ្នាអូខេបាទ មេរៀនទី1ប៉ារាបូលតចាំងដំបូងយើងទំលឹកមេរៀនគឺកំណែលំហាត់កិច្ចការផ្ទះនៅវីដេអូមុនគាត់ណាគាត់មើលគាត់បានដាក់ឲកូនធ្វើនៅវីដេអូមុនហើយកូនបានធ្វើហើយចាំមើលផ្ទៀងអូខេនេះ គេបំលែងសមីការទូទៅខាងក្រោមទៅជាសមីការស្តង់ដានៃប៉ារាបូលចឹងសមីការស្តង់ដានៃប៉ារាបូលតម្រងវាមួយម៉ាច់ក៏ដឹងថាចំណងជើងបែបនេះក៏ត្រូវដឹងថាតើអាសមីការស្តង់ដានៃប៉ារាបូលហ្នឹងយ៉ាងដូចម្ដេចគឺតម្រងវា x - h លេខជាក៉េរេស្មើ 4p កថា y - k អាហ្នឹងម៉ាស្តាយ x - h លេខជាក៉េរេស្មើ 4p កថា y - k អាហ្នឹងករណីអឆ្លោះឈរ ណ៎អឺមួយទៀត y - k ដែលជាក៉ារ៉េស្មើនឹង 4p កថា x - h បន្ទាប់ទៀត y - k ដែលជាក៉ារ៉េស្មើ 4p កថា x - h នេះករណីអឆ្លោះដីអូខេអញ្ចឹងគេឲ្យលំហាត់មកបែបនេះអញ្ចឹងយើងឆ្នៃឲ្យចូលទម្រង់នឹងយើងបានសិក្សានៅក្នុងមេរៀនវាឲ្យថាកាលណា a^2 មានក៉ារ៉េឃើញណាអាហ្នឹងនៅអង្គទី1ឥឡូវហ្នឹង x វាមានក៉ារ៉េ x^2 ចឹងក្រុម x ហ្នឹងនៅអង្គទី1ឃើញណាហើយក្រុមអត់មិនមែន x ហ្នឹងដេញទៅអង្គទី2អោះឃើញណាមិនមែន x ហ្នឹងដេញទៅអង្គទី2អោះមកចឹងបូក 8y ចឹងរួចមកបាន -8y បូក9រួចមកបាន -9 អូខេចឹងបាន x^2 នេះនៅដដែលចឹង ក ^2 អានេះទៅជារៀង a^2 - 2ab + b^2 សេរទៅជាអញ្ចឹងក្នុងកូនដំណងបាជូលសំរងស្តង់ដាហ្នឹងអញ្ចឹងអានេះជា a^2 - 2a ណាបន្ត 2a ហ្នឹង a ហ្នឹងគឺ x ហ្នឹងឯងហើយយើងចង់ដឹងថា b វាប៉ុន្មានក៏យកអានេះយកអានេះមកចែកនឹងអានេះមកអញ្ចឹង 2x ចែក 2x ស្មើ1អញ្ចឹង1ហ្នឹងជា b អញ្ចឹងមានន័យថា1ហ្នឹងជា b មានន័យថាគេត្រូវថែម b^2 n ั้นຖ້າ b ກາເອ.ໂອເຄຈັ່ງແມ່ນ.ບາຖ້າທາງນີ້ມີ b ກາເອ1ນະມີ1ກາເອມີ1ຈັ່ງບາທາງນີ້ຖ້າ1ທາງນີ້ກໍຕ້ອງຖ້າ1ໂດຍຄືໃກ້ຖັງສົມຜົນອັນນັ້ນລະຖັງສົມຜົນໂດຍສົມຜົນຄິມມີຈັ່ງຖັງໃຫ້ສວ່າຄືນີ້ອັນນີ້ຍັງຖ້າຈັ່ງອັນນີ້ຖືຖ້າໄດ້.ໂອເຄຈັ່ງແມ່ນລະ.ອ່າຈັ່ງແມ່ນອັນນີ້ຈະໄປໂຈຮຽນ. a² - 2ab + b² ឃើញទេអញ្ចឹងវាទៅជា a - b លឹកជា ² ហើយអានេះ -8y នោះស្គមហើយបានអានេះ -9 + 1វាស�ា -8 ដែរអញ្ចឹងបន្ទាប់មកយើងបានយើងចាប់ -8 យកតាទៅយើងបាន x - 1លឹកជា ² ស្មើនឹង -8 y + 1ចុះហ៎អញ្ចឹងអាហ្នឹងវាចូលទម្រង់ x - h លេខក្រេស្មើ 4p ត y - k ណាអញ្ចឹង h វា1 k វា -1 ហើយ p វាស្មើនឹង -2 ព្រោះ 4p អាហ្នឹង 4p ស្មើ -8 អញ្ចឹង p មក -2 អូខេអញ្ចឹងបានទម្រង់ standard បែបនេះទម្រង់ x - h លេខក្រេស្មើ 4p ត y - k ហ្នឹងណាហ្នឹងហៅទម្រង់ standard ហ្នឹងអកឆ្លោះឈអូខេព្រោះតអញ្ចឹងបានខ x² - 8x - 2x + 12 = 0ចឹងកុំមើល y² ចឹងបានហៅថាក្រុម y ហ្នឹងនៅអង្គទី1ចឹង y² ហើយ- 8y ហើយក្រៅពីហ្នឹងរុញមកអង្គទី2អស់ណាក្បួនវាចឹងក្រៅពីហ្នឹងរុញមកអង្គទី2អស់ចឹង- 2x ហើយម្អាងទី2ទៅបានបូក 2x បាននេះបានបូក12ហើយមកបានដក12អូខេគេណាបាទអីឡូវអង្គទី1ហ្នឹងសេរេឲ្យចូលរៀង a² - 2ab + b² គេណាអញ្ចឹងវាបាន a'² នេះជា a² - 2a ណាអាហ្នឹងដងលេខ2ហូនគេណាលេខ2ជាលេខព្រោះយើងប្រកាសថា 2ab អញ្ចឹង 2a យើង y 2 អ ថੰងនេះក៏ត្រូវថែម16ដែរអូខេអញ្ចឹងគាត់ណាអញ្ចឹងអានេះចូលរៀងហើយ a² - 2ab + b² ស្មើ a - b លើ ² អញ្ចឹងវាបានស្មើ 2x អានេះ- 12 + 16វាសល់+ 4អូខេណា+ 4អញ្ចឹងអានេះក៏ចាប់2ជាកត្តាទៀតមកអញ្ចឹងវាបាន y - 4លើ ² ស្មើចាប់2ជាកត្តាមកបាន x + 2 អូខេឃើញនេះចូលទម្រង់ y - k លើ y' =ស្មើនឹង 4p កថា x + h ដែល k វាស្មើ4 h វាស្មើ- 2ហើយនេះ 4p ស្មើ2មានន័យថា b ស្មើកន្លះឃើញណាទេមកកន្លះអញ្ចឹងអានេះឯងជាទម្រង់ standard ដែលគេកំងថាឲ្យរក x សមីការ standard ហ្នឹងគឺធ្វើចឹងគាត់ណា អ្នកករណាគេឲ្យមើលការប៉ារាបូលមួយមើលការទូទៅរបស់ប៉ារាបូលមួយមកហើយគេកំងឲ្យចូលស្តង់ដាក៏ធ្វើក្លែកក្លែកក្លែកតាមអញ្ចឹងមកវានឹងឃើញចាញ់ស្តាយវាមកហើយអូខេបាទអញ្ចឹងទៅចូលមេរៀនប្រចាំថ្ងៃរបស់យើងថ្ងៃហ្នឹងយើងប៉ារាបូលតលំហាត់កម្រូទី2កាលមុនយើងបានលំហាត់កម្រូទី1រួចហើយឃើញណាឥឡូវចូលលំហាត់កម្រូទី2 អញ្ចឹងនៅក្នុងវ okay. ីដេអូន totally េះចង់រៀបរាប់អំពីរបៀបរកសមីការតង់ដានៃប៉ារាបូលបាទណាហើយកូនកូនអាចយល់ច្បាស់នៅរបៀបរកសមីការតង់ដានៃប៉ារាបូលហ្នឹងហើយក្នុងកោបណោះដើម្បីបំដោះគណិតបន្ថែមដល់កូនកូនលើផ្នែកគាត់នេះអូខេហ្នឹងក៏បានខ្លះហើយកន្លងមកបានកំណត់ខ្លះទីទួចហើយនេះជាបំដោះថែមបំដោះថែមបំែមទៀតអូខេ ចែងលំហាត់គំរូទី2នេះចូលរកសមីការស្តង់ដានៃប៉ារាបូលដែលមានកកំពូល v 3 2និងកំណុំ a 1 2អូខេខកំពូល v 0 - 4ហើយនឹងបន្តប្រើប្រាស់ទិន្នន័យ y ស្មើ2អូខេនឹងឥឡូវកូននរគិតគេឲ្យសរសេរសមីការស្តង់ដា ហាក់គេប្រាប់មកកពូលកំណុំអញ្ចឹងក៏ត្រូវវាយតម្លៃគោប្រាប់ណាកាលណាសេសមីការស្តង់ដាព្រោះវាមានស្តង់ដារបស់អអាឆ្លោះឈឈនិងស្តង់ដាអឆ្លោះដេអញ្ចឹងបើកូនមិនទាន់វាយតម្លៃវាទេកូនមិនអាចសរសេសមីការទូទៅអសមីការស្តង់ដាវាអឺកើតទេយើងមិនដឹងប្រើឲ្យមួយណាអញ្ចឹងកូនដំបូងក៏ត្រូវវាយតម្លៃសិននេះក៏វាយតម្លៃមើលគាត់ហើយពីណាមើលគាត់ហើយពីណា មើលនេះនេះនេះដូចគ្នាចា៎នេះពីរពីរនេះដូចគ្នានេះពីរពីរដូចគ្នាអញ្ចឹងឃើញទេអញ្ចឹងអានេះក៏អរណេកម្ពូលអាស៊ីនវាគឺហាកអញ្ចឹងមានន័យថាកហ្នឹងណាកកកដូចគ្នាបាទកហ្នឹងគឺខាង y y ស្មើកកដូចគ្នាបាទបន្ទាត់ដែលមានអឺ Ma so, uh, was... so, no, y okay. ស្មើ ka 1 2ហ្នឹងជាបន្ទាត់ដេកអញ្ចឹងបានគេថាអ័កឆ្លោះដេកហ្នឹងគាត់ណាអឺដល់នេះកំពូលវេ0 - 4ហ្នឹងបន្ទាត់ប្រតឹស data y ស្មើ2អូខេអញ្ចឹង y ស្មើ2ជាបន្ទាត់ដេកមកបន្ទាត់ប្រតឹសជាបន្ទាត់ដេកអញ្ចឹងបានគេថាប៉ារាបូលនេះមានអ័កឆ្លោះឆអូខេព្រោះព្រោះបន្ទាត់ប្រតឹសនឹងអ័កឆ្លោះវាកែកគ្នាជានិច្ចណានៅក្នុងមេរៀនប៉ារាបូលគឺអញ្ចឹង កាន់គ្នាជនិតប្រតប្រទេសហ្នឹងនឹងអអាចឆ្លោះបាទឥឡូវគ្រូបានប្រាប់ត្រុសត្រុសហើយតោះតែយើងមើលអរគុណនេះចាំរកសមីការស្តង់ដានៃប៉ារាបូលដែលមានកំពូល V 3 2និងកំណុំ A 1 2អញ្ចឹងគ្រូប្រាប់មិញមិញហើយថាក៏ត្រូវវាយតម្លៃថាប៉ារាបូលនេះមានអាចឆ្លោះអ្វីព្រោះហើយព្រោះអ្វី ចឹងគាត់ណាប៉ារាបូលនេះមានអ័កឆ្លោះ d ព្រោះកម្ពូលនឹងកំណុំនឹងមាននេះអានេះ y ណា y អានេះក៏ y ដែរឃើញណា y y ដែរ y ស្មើនឹង k ស្មើ2ដូចគ្នាអញ្ចឹងប្រការណាមានអរដណេដូចគ្នាចំណុចប្រមាណកាត់ដោយកាណាអឺមានអរដណេដូចគ្នាចំណុចទាំងនោះរត់លើប៉ត័ត d ឃើញណារត់លើប៉ត័ត d អញ្ចឹង សម ha ីការស្តង់ដារគឺ y - k² = 4p(x - h) ដោយយើងវាតម្លាយហើយហើយថាអអាចឆ្លោះដេកអញ្ចឹងយើងទៅសមីតែមេរៀនវិញថាកាលណាអអាចឆ្លោះដេកស្តាយរបស់សមីការស្តង់ដារគឺ y - k² = 4p(x - h) អញ្ចឹងកូនណាហ្នឹងអញ្ចឹងកូនត្រូវរក k រហ័សរ P ហ្នឹងមកដាក់ចូលដើម្បីទៅជាលេខទៅជាលេខហើយបានឆ្លើយតបនឹងដំណងជើងយើងហើយណែ កម្ពុលកុំមិនចេះវៃអីទៀតទេដំណក់ផ្សេងស្មើអញ្ចឹងកូននៃ3 2ប៉ុន្តែនៅក្នុងមេរៀនកម្ពុលហ្នឹងគឺ HK ឃើញដាក់ផ្ទឹមគ្នាអញ្ចឹងអានេះគេឲ្យកម្ពុល3 2ដល់នេះក្នុងមេរៀនគឺ HK អញ្ចឹងក៏ផ្ទឹមគ្នាទៅបានន័យថា H ស្មើ3ឃើញណា H កស្មើ2អូខេយល់ទេអញ្ចឹងកុំនំយ៉ាងនេះគេឲ្យមកទៀតណា កំណំ1 2ហ្នឹងគេឲ្យមកហើយយើងយកអាកំណំដែលនៅក្នុងមេរៀនក៏អានៃទូទៅវានៅទម្រង់ទូទៅនៅក្នុងមេរៀនណាក៏អានៃវាហ្នឹងគឺកាណាអឆ្លោះដេចអញ្ចឹងមានន័យថាហបបេកាឃើញទេអឆ្លោះដេចគឺហបបេកាអញ្ចឹងមានន័យថាហបបេហ្នឹងស្មើ1ហើយកាហ្នឹងវា2មិនបាច់ទាញឲ្យទៀតទេព្រោះយើងទាញបានហើយហើយកាមក2អញ្ចឹងកូនដៅយើង បានហាហាបានកាហើយនៅ p អញ្ចឹងក៏ជំនួសហាដាក់3ឃើញនេះហាដាក់3 3 + p = 1អញ្ចឹងមាននៃថា p = 1 - 3 = -2 អូខេ p = -2 ដូចណេះសមីការស្តង់ដាគឺ y - 2 ^ 2 = -8 (x - 3) ឃើញក៏ជំនួសចេះនៅយកកហ្នឹងក៏ជំនួសដាក់2 ចឹងបាន y + 3 ^ 2 ^ 2ដែរណាហើយ 4p នេះ p យើងរកឃើញ -2 ចឹង4 * 2ដកក៏តែជា -5 3ហើយ x - h h នេះយើងរកឃើញ3ចឹង x - 3អូខេចឹងក៏ដែរចឹងបែរឲ្យអស់ហើយជំនួសចូលចេញឆ្លើយតอมនៅឯដែរយើងប្រកាសនឹងហើយតែឥឡូវខគេឲ្យកម្ពូល w 0 - 4នឹងបន្តប្រាប់ទឹះ data y 1 2 parabola នេះមានអាចឆ្លងឆព្រោះខ្លួនបានប្រាប់ហើយថាដំបងគាត់ត្រូវវាតម្លាយសិនណាដំបងត្រូវវាតម្លាយសិនមានអាចឆ្លងឆព្រោះវាមានបន្ទាត់ប្រាប់ទីដេកណាអញ្ចឹងអាចឆ្លងវាឆដោយសារវាមានបន្ទាត់ប្រាប់ទីដេកពួកគេឲ្យមកនេះបន្ទាត់ delta y = 2 y ស្មើចំនួន t បន្ទាត់នោះជាបន្ទាត់ដេកឃើញណា y មកចំនួន t ជាលេខហ្នឹងបន្ទាត់ហ្នឹងដេកត្រង់កន្លែង y = 2ហ្នឹង Yes ចឹងហើយកូនបានប្រាប់បែបថាបន្ទាត់ប្រាប់ទឹះនិងអឆ្លោះកែងគ្នាជនិតនៅក្នុងមេរៀនប៉ារាបូលចឹងចឹងបើអឆ្លោះនៃបន្ទាត់ប្រាប់ទឹះវាដេកចឹងអឆ្លោះត្រូវទៅចយើងវាតម្លាយបានអឆ្លោះឆ្លឲ្យគឺសរសេរសមីការស្តង់ដារបស់វាគឺម្ខាងមានក៉ារ៉េម្ខាងមាន 4p ហ្នឹងមេរៀនប្រាប់ចឹងក៏ណាម្ខាងមានក៉ារ៉េម្ខាងមាន 4p ចឹងបានអាណាននៅខាងក៉រេគឺកាលណាអាចឆ្លោះឆក់ x - h នៅខាងក៉រេហើយបាន y - k នៅខាង 4p អូខេបើដេកអា y - k នៅខាងក៉រេបើឆក់ x + h នៅខាងក៉រេក៏ជានាមិនងាត់បានក្ដាបើឆោវាផ្ពោះក៏អញ្ញាម្លេងហ្នឹងដល់និកម្លេងហ្នឹងអញ្ចឹង h នៅខាងក៉រេបើដឹងតែ h ខាងក៉រេអា k នៅខាង 4p ហើយ h ហ្នឹង អឺ d(x) = h(k) ណាស់ d(y) អូខេអញ្ចឹងតោះឥឡូវយើងត្រូវរក h រក k និងរក p អូខេដោយយកសមីការមកប្រើកម្ពូល v 0 - 4នេះ0 - 4អូខេតែកម្ពូលនៅក្នុងមេរៀន coordinate វា h(k) អញ្ចឹងយើងដាក់ផ្ទឹមគ្នាបែបហ្នឹងអានេះគេឲ្យអានេះក្នុងមេរៀនដាក់ផ្ទឹមគ្នាអញ្ចឹងទាញបាន h ចឹង h សមស្មើ0ក+- 4ហ្នឹងវានៅខ្វះត p មួយទៀតនេះណាវានៅខ្វះត p មួយទៀតនេះអញ្ចឹងសមីការកណូស1ដែរណាបន្តប្រាប់ទឹះ data y = 2អញ្ចឹងបន្តប្រាប់ទឹះ data y = 2ស្មើអានេះនេះនេះគេឲ្យនេះនៅក្នុងមេរៀនគឺ y = k - p តើប្រាប់ទឹះរូបមុនវាអញ្ចឹងកូនណាតើកណា y អាហ្នឹង k - p បាទនេះ x អាហ្នឹង h - p ណាប្រាប់ទឹះគឺអញ្ចឹង អញ្ចឹងកូនម្ដងយើងត្រូវការរ៉េគឺជំនួសកដោយ -4 ណាកជំនួសដោយ -4 អញ្ចឹងបានន័យថា -4 - p = 2ណាអញ្ចឹងបានន័យថា p = -6 អូខេអញ្ចឹងនេះ2 - 6ដូចនេះសមីការ standard គឺកជំនួសចូលកជំនួសហាຖ້າ0ទៅវា x - 0រ៉េក៏មិនបានដាក់ x - 0ដែរដាក់ x ក៉ារ៉េអញ្ចឹង ជាដក0ហើយគ្នាយើងថាគាត់មកខ្ញុំចង់ដាក់ដាក់ទៅបានតាមានតែឲ្យដាក់ទៅហើយបាន 4p អា p យើងវាស្មើនឹង -6 ហើយគុណ4ទៅវាបាន -24 ហើយ y - k កាយើងវា -4 អញ្ចឹងវាទៅជា +4 នេះឯងជាសមីការ standard របស់វាអូខេអញ្ចឹងណ៎ក៏បានកំណត់ហើយហើយ នេះកូនបានកំណត់ហើយហើយអញ្ចឹងយកកំណត់នេះទៅប្រាប់រ៉ានេះណ៎ក ላይ ប្រឹងពិតហ្នឹងគឺប្រើប្រាស់កំណត់ដែរក្ហ្នះកូនបានកំណត់ហើយហើយថាដើម្បីសរសេរសមីការស្តង់ដានៃប៉ារាបូលគេធ្វើម៉េចនឹងដំបូងគេត្រូវវាតម្លាយថាតើវាអាចមានអាចឆ្លោះដេកឬក៏អាចឆ្លោះឆនឹងបានអាហ្នឹងហើយបានយើងដឹកវាអញ្ចឹងហើយបានយើងសរសេរសមីការស្តង់ដា សិនវាមកអត់ទៅប៉ះ x - h លេខក្រេស្មើ 4p តា y - k អញ្ចឹងទៅឬក៏ y - k លេខក្រេស្មើ 4p តា x - h អញ្ចឹងទៅអាស្រ័យទៅលើយើងវាយតម្លៃឃើញដេកឃើញជោជាស្ដែងអូខេអញ្ចឹងទៅណាតែឥឡូវនេះចូលរកសមីការស្តង់ដានៃប៉ារាបូលដែលមានកំពូល v - 21និងបន្ទាត់ប្រតឹស data x = 1នេះបន្តតរប្រតឹសជាបន្តឆកាលណា x =លេខអញ្ចឹងហ្នឹងជាបន្តឆហើយគេណាបន្តឆដោយនៅហ៊ានក៏ហ៊ាននៅក្នុងខ្សែកោងគេហៅតូនឆអញ្ចឹង x = 2 x = 3 x = 1អាតូនឆគេណាអញ្ចឹងកាលណាបន្តប្រតឹសដែលមានសមីការ x =លេខអញ្ចឹងហ្នឹងបន្តប្រតឹសឆហើយបើបន្តប្រតឹសឆហើយអត់ឆ្លោះត្រូវតែដែកមូលហេតុមកពី តតប្រាប់ទិញអាឆ្លោះកែងគ្នាអូខេខកំនំគេប្រាប់មកកំនំ F21 និងបន្តប្រាប់ទិញ data X ម៉ា -2 អូខេអញ្ចឹងនេះ X ម៉ាលេខទីដែរបន្ត X ម៉ាលេខជាបន្តឆអញ្ចឹងបន្តប្រាប់ទិញជាបន្តឆដូច្នោះអាឆ្លោះដេកនេះណាអញ្ចឹងអនុគមអាឆ្លោះដេកនេះអាឆ្លោះដេកបាទអាឆ្លោះដេកសមីការ standard គ្រូនឹកតិចនោះគាត់ អត់ណឹកតែអឆ្លោះដេកសមីការ standard សេមអាចគឺ y - k លើកជាការ៉េស្មើនឹង 4p កត្តា x - h អញ្ចឹងអាទ្រង់ស៊ីននេះអញ្ចឹងគាត់ណា y - k លើកជាការ៉េស្មើ 4p កត្តា x - h អូខេអាហ្នឹងអាហ្នឹងអឆ្លោះដេកអញ្ចឹងណាតោះអូខេអញ្ចឹង នេះចាំឡើយជោររបសមីការស្តង់ដារនៃប៉ារាបូលដែលមានកម្ពូល v - 21និងបន្តប្រភេទ data x = 1អូខេអញ្ចឹងកូនខ្ញុំ ਨੇ គិតបន្តិចតើនាំ ਨੇ គិតបន្តិចហើយចាំទីងជាមួយរូតពកែឲ្យមើលតែនាំ ਨੇ គិតមកផ្លេតកូនអូខេគិតផ្លេតអូខេតោះក៏បានគិតថាហើយបានដូចគ្នានេះហើយ 34កត់ត right? <that> ្រូវវាតម្លាយថាតើប៉ារាបូលនឹងមានអឆ្លុះដេកឬក៏ឈរបើគុណมันបានវាតម្លាយអានឹងទេសេសមីការស្តង់ដាស៊ីនវាអត់បានទេហ្នឹងអញ្ចឹងដោយសារវាមានបន្ទាត់ប្រ៉ាប់ទឹះជាបន្ទាត់ឈរ x មាឡេអញ្ចឹងជាបន្ទាត់ឈរដូច្នេះប៉ារាបូលនេះមានអឆ្លុះដេកអូខេអញ្ចឹង ចឹងគេត្រូវសរសេរអាហ្នឹងថាប៉ារាបូលនេះមានអឆ្លោះដេអឆ្លោះ អច្ឆ្លោះគាត់ណាអច្ឆ្លោះដេញប្រាប់មូលហេតុព្រោះហេតុអីបានតែដឹងថាវាមានអច្ឆ្លោះដេញមូលហេតុមកពីបន្ទាត់ប្រាប់ទឹះព្រោះបន្ទាត់ប្រាប់ទឹះបន្ទាត់ប្រាប់ទឹះ បតតប្របទឹឆមូលហេតុចឹងនេះបតតប្របទឹជាបតតឆចឹងបានន័យថាអឆ្លោះជាបតតដេកអូខេចឹងក៏សេសមីការស្តង់ដាសមីការស្តង់ដា ប yeah. <t– tr seine Christmas> ាទអញ្ច <tr Nicholas f2> ឹងស្តាយរបស់វាម្ខាងមានកា ਰੇ ម្ខាងមាន 4p ណានេះបែបកាស្តង់ដារអញ្ចឹងគាត់ណាម្ខាងមានកា ਰੇ ម្ខាងមាន 4p គេមើលអាហ្នឹងបើវាមានអឆ្លោះដេកអញ្ចឹងគឺ y - k នៅខាងកា ਰੇ បែប y - k នៅខាងកា ਰੇ ហ៎នោះ x - h អ្នកខ 4p នេះសមីការ standard របស់ parabola ដែលមានអ័កឆ្លាស់ d គឺយ៉ាងនេះឃើញទេឃើញទេអូខេអញ្ចឹងកុលដៅរបស់យើងយើងត្រូវរកករក h និងរក p ដែរឃើញអ័ក្ស3នឹងត្រូវឃើញ h k p ត្រូវអ័ក្ស3នោះឯឃើញហើយត្រូវអ័ក្ស3នោះឯឃើញហើយគឺយឺជួចចូលឯណឹងតើ វានឹងចែកចំឡាយមកឲ្យយើងហើយណាតោះអញ្ចឹងវាពាក់ព័ន្ធនឹងកម្ពូលនេះកម្ពូលកម្ពូលគេឲ្យមកគឺ -2 1តែនៅក្នុងមេរៀនកម្ពូលរបស់ប៉ារាបូលគាត់នៅ h k នេះនៅក្នុងមេរៀនហ្នឹងអញ្ចឹងកូនណាអញ្ចឹងយើងទិចបាទ ហាស្មើ -2 កមនឹង1នេះឃើញណាហាស្មើ -2 កស្មើ1អូខេឃើញណាឥឡូវយើងឃើញហាឃើញកហើយនៅខ្វះតពេទេខ្វះតពេហ៎អញ្ចឹងនៅសាលតមាត្រកម្ម1ទៀតគេប្រាប់បន្ទាត់ប្រាប់ទឹះ data x ស្មើ1 ចឹងក៏យកអាហ្នឹងមកប្រើមកបន្ទាត់ប្រាប់ទិបន្ទាត់ប្រាប់ទិនោះ data របស់យើងអេស្មើនឹង1ប៉ុន្តែនៅក្នុងមេរៀនបន្ទាត់ប្រាប់ទិសមីការវា x =នឹង h ដក p នេះបន្ទាត់ត្រង់នេះនៅក្នុងមេរៀនអញ្ចឹងទៅណា x ហ្នឹងស្មើនឹង h - p អញ្ចឹង h យើងស្គាល់ហើយក្ដីណា h យើងស្គាល់ហើយគឺ -2 អញ្ចឹងមានន័យថាគឺនាំឲ្យបាន1ស្មើនឹង -2 - p ឃើញទេអញ្ចឹងក៏ទាញហ្នឹង p មកអញ្ចឹង- p លើកនេះបាន p អញ្ចឹង p ស្មើ -3 ណាអញ្ចឹងបាន p យើងស្មើនឹងដកលើកណាលើកដក p នេះបានបូក p ហើយលើក1ទៅនេះវាបាន -2 -1 បាន -3 អូខេឃើញនៅអញ្ចឹងវាឃើញអស់ហើយក៏ឃើញអស់ហើយ Yes អឺ h ក៏ឃើញក៏ឃើញ p ឃើញយើងជំនួសចូលដូចណេះសមីការ standard ណា đâu chứ này đâu chứ này xạ mây cá tăng đà Cứ cái này à đã châu lại y - k k យើងឲ្យឃើញ1 y - 1លើកជាក៉ែស្មើនឹង4 p 4 p 4គុណនឹង -3 វា -12 ចត x - h x - h h យើងវា -2 អញ្ចឹងទៅ +2 នេះឯងជាសមីការស្តង់ដាវានឹងទៅនឹងហៅឃើញអូខេឃើញណាចា៎នេះទម្រង់បាទនេះលេខ1ឃើញណា y - k k យើងវា1ចឹង y - 1ហើយ y ស្មើ 4p 4 * -3 វាដល់12ហ្នឹង x - h h យើងវាស្មើនឹង -2 អញ្ចឹងបាន x + 2អូខេនេះជាសមីការ standard ដែលត្រូវរកនោះគឺអញ្ចឹងទេអញ្ចឹងទៀតទៅទៀតកគេឲ្យមកកំណុំ f x ស្មើ2 y ស្មើ1ណាគាត់នៅវា2 1នឹងបន្តប្រាប់ទឹះតត x ស្មើ- 2អូខេអញ្ចឹងបន្តប្រាប់ទឹះវាជាបន្ត ឈអបើបន្តឈអអាននេះបន្តប៉ប្រទេសជាបន្តថអាចឆ្លោះជាបន្តដេកវិញវាកែងគ្នាគាត់ណាអញ្ចឹងក៏ត្រូវវាតម្លាយថាបារបោនេះមានមានអាចឆ្លោះដេកគ្នាណាអាចប្រើបន្តប៉ប្រទេសឈអអញ្ចឹងក៏វាតម្លាយថាបារបោនេះ នៃមានអឆ្លោះអឆ្លោះដេកក៏ត្រូវប្រាប់មូលហេតុថាហេតុអីបានយើងមើលឃើញដេកហ្នឹងអូខេមូលហេតុមកពីបន្តប្រាប់ជិះជាបន្តឈរព្រោះ បន្ទាត់ប្រាប់ t ឈតាត់គ្រូបន្ទាត់ប្រាប់ t ឈទីបន្ទាត់ឈ x = -2 ជាបន្ទាត់ឈអញ្ចឹងបានមូលហេតុអញ្ចឹងអញ្ចឹងក៏សរសេរសមីការស្តង់ដា OK សមីការស្តង់ដាយើងវាយតម្លាយបានហើយក៏អាចសរសេរបានហើយស្តង់ដាសមីការស្តង់ដាអូខេតោះចឹងមកខាងក៉ារ៉េមកខាង 4p នៅកាលសរសេរក៏សរសេរចឹងទៅណា តែចេះបងស្័យតតេល្អអត់ចឹងហ្នឹងហើយចាំយើងជឿមកកិនណាហ៎តើយើងកត់ដែរមកអឆ្លោះដេកបើដេកគឺ y - k បើដេកកេងគួរគួរឲ្យណាំលេងហ្នឹងកណាបើដេកកេងកេងជាងការនៅខាងកូរ៉េឆ្នាំលេងហ្នឹងចឹងបានន័យថា x - h នៅខាងនេះ នឹងគិតមួយមួយទៅធ្វើលំហាត់ម្ដងគិតម្ដងឃើញណាដល់គិតដល់បាច់ទៅមិនតិញបាក់អីទៅបាច់មិនតិញហ្នឹងអញ្ចឹងធ្វើម្ដងម្ដងគិតម្ដងបើដេកយើងសម្មៃថាហើយយើងសម្មៃតាមរូបក៏បានដែរសម្មៃតាមរូបឃើញឆ្លោះវាដេកមកប៉ារាបូលអញ្ចឹងឃើញណាហើយឬយើងឆ្នាំលេងថាវាដេកគេញគេញការខាងកេរីអញ្ចឹងទៅណាអូខេតោះអញ្ចឹងគោលដៅរបស់យើងគឺត្រូវរកកត្រូវរកហហើយនឹងរក p ពេលរបិយឃើញហើយ a4 p វាទៅណាវាអញ្ចឹងតែបីរអွေးបានគឺទៅមើលសម at កម្មសម at កម្មគេឲ្យស្អីមកនេះណាសម at កម្មនេះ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 អញ្ចឹងបានគេឲ្យកំណុំចេះក៏ស្អីថាកំណុំកុំបាច់ស្អីអែអីទេគេឲ្យមក2 1អញ្ចឹងស្មើនឹង អែអាដស័កអឆ្លោះដេកអញ្ចឹងមានន័យថាកអត់ប្រែព្រួលអីទេអឆ្លោះដេកអញ្ចឹងកប្រែព្រួលទេអញ្ចឹងប្រែព្រួលខាងហាសអញ្ចឹងអានេះហាសបូកនឹង p ព្រោះកំណុំបូក p ហើយកបើបន្តប្រើទៅហាសដក p ដល់កំណុំហាសបូក p អញ្ចឹងកទាញបានហ្នឹងទាញបានឃើញទេ h បូក p ស្មើនឹង2ឃើញទេ h បូក p មក2ហើយ k ស្មើនឹង1នេះគ្រូដាក់1អានេះដាក់2អូខេម្នាក់ម្ដងវាហ្នឹងយើងត្រូវការរហ័សរការរ p សោ3ហ្នឹងតែរកឃើញមិនដសស្មើការស្តង់ដាកើតណាអញ្ចឹង ឥឡូវនឹងរកអត់បានឃើញទេអោះមិនជាប់អញ្ចឹងយកសម្បត្តិការមួយទៀតមកប្រើដើម្បីដោះស្រាយប្រព័ន្ធតមកឃើញហើយគាត់ណាអញ្ចឹងបន្តปรับ tilde នេះបន្តปรับ tilde បន្តปรับ tilde data ปรับ tilde data តែឲ្យមកនោះ x ស្មើនឹង- អីឃើញណានោះមកអស់មកអញ្ចឹង x = 2ក៏ប៉ុន្តែក្នុងមេរៀនគឺ x ស្មើនឹងស្តីងមកនេះគឺ h - p ស្មើនឹង- 2មានតែយ៉ាងចឹងកូនណានេះ h - p =- 2អឺចែកនេះក៏ដាក់អ្នកម្ងង3ចឹងកូនណារីកោយើង à CH-P = -2 sẵn ก็បានដែរកុំអី Hello បាក់នេះបាក់ពេទ្យបោកគ្នាអីគ្នាអញ្ចឹងណាអញ្ចឹងខ្ញុំមិនស្ទាន់ដាក់បាយឯណាដល់ទៀត Okay Yes នេះ Yes អញ្ចឹងនោមឲ្យចេះអាយ៉ានោមឲ្យ h - p នឹងវាស្មើនឹង- 2 3អូខេបាទអញ្ចឹងក៏រក h រក a រក p នឹងបានណាទៅនឹងហ្នឹងក៏យក1 + 1 3 1 + 1 3ហ្នឹងយក1តែបូកជាមួយ3មកបាទនោមអស់បាន h + h វា 2h p - p0 នៅ0ដែរអញ្ចឹង 2h ស្មើនឹងនេះគាត់ណា h + h 2h + p - p + p - p 0ឡានហើយ2 - 2 0ដែរអញ្ចឹងស្មើ0នាំឲ្យ h ស្មើនឹង0ចែកនឹង2គឺ0នេះ h ស្មើ0 0ចែកនឹង2គឺស្មើ0 ចឹងឃើញ h ហើយការឃើញ h ចឹងនៅខ្វះ p នេះយកចូលក្នុង1ទៅបង h ក៏ជំនួសដោយ0ចឹងវា0 + n p = n 2នោមអើយ p = 2 โอเคគ្នាឡើយជិះឃើញអាលេងហាយក៏ជិះនោះឡိုင်းនេះទៅគ្នានេះម៉ៃកាស្តង់ដាហ្នឹងឃើញហេសទៅហ្នឹងអូខេអញ្ចឹងយើងឃើញឲ្យហើយពើមិនជិះឡိုင်းនេះចាស់កូនជេសដូច្នេះសម៉ៃកាស្តង់ដាគឺ មិនកែស្ដង់ណាគឺនេះចូលហើយនឹងទៅ y' - k y' - k ហើយ k យើងវាស្មើ1យើង k' - 1 k រៃឃើញស្មើនឹង 4p ហើយ p យើងរកឃើញ2 2 4ដង5បីកតា x - h h ដែលយើងរកឃើញគឺនេះណា h គាត់ h 0ណឹង ណាស់0អញ្ចឹងបានន័យថា x - 0អញ្ចឹងបើ x - 0ក៏បាច់សេ x - 0ក៏បានដែរគឺបានន័យថា x តេហ្នឹង x - 0ហ្នឹងគឺ x តេហ្នឹងឯងអញ្ចឹងក៏សេតែម្ដងក៏បានឬក៏អឺក៏អាចមកចាក់ y - 1លេខជាក៉ារ៉េស្មើនឹង5 3x ស្មើឬក៏អញ្ចឹងអូខេនេះជាសមីការ standard ដែលយើងត្រូវប្រកនោះ โอเคអញ្ចឹងកុំមើលណែនអញ្ចឹងចូលធ្វើយើងយកការស្ទះទៅធ្វើកណាទៅធ្វើមើលការចាប់ស្ទះរបស់យើងចូលរកសមីការស្តង់ដានៃប៉ារ៉ាបូលដែលមានកំនំអេមួយ v និងបន្តប្រាប់ទឹះ data y = -4 y = -4 ជាបន្តដេកដូច្នេះ បន <preachers> ្តប so well. so, one... okay, so one... ៉ាប់ទឹចជាបន្តដែរអញ្ចឹងអឆ្លោះជាបន្តឈអញ្ចឹងប៉ារ៉ាបូលនេះមានអឆ្លោះឈក៏ណាអញ្ចឹងសមីការស្តង់ដាវាគឺ x - h រការ៉េស្មើ 4p កតាក៉្រេក- k ហើយបាត់រ h រ k ចូលទៅមាននឹងឃើញហើយក៏ណាអូខេអញ្ចឹងកុំផ្លិចយកកិច្ចការនេះយកទៅធ្វើដល់3ទៀងផ្ទាត់ចំឡើយនៅវីដេអូក្រោយអូខេដល់ ពេលវេលានៅក្នុងវីដេអូនេះវាដាល់ទីបញ្ចប់ទៅហើយអញ្ចឹងគ្រូសោមសូមថ្លែងអំណរគុណតើគូនកូនដែលបានតាមដានស្ដាប់ជាមួយលោកគ្រូតាំងពីដើមហូតដល់ចប់ហើយគ្រូសោមជម្រាបលា